អូនសំឡាញ់បានម្ហូបអីគេថ្ងៃនេះអ្ហាសាច់ជ្រូកច្រាំប្រហុកជាមួយនៅពងទាប្រៃសាច់ជ្រូកច្រាំជាមួយប្រហុកហើយជាមួយពងទាប្រៃដែរអូពងទាប្រៃនេះគឺធ្វើខ្លួនឯងថ្ងៃមុនណាបងប្អូនម៉ានអាទិត្យហើយអូនណែ3 អាទិត្យហើយ3អាទិត្យហើយបាទទីងគេក៏បានដែរតែប្រាក់យារបស់ខ្ញុំគាត់ប្រចង់បញ្ចេញស្នាដៃធ្វើខ្លួនឯងចាំមើលហើយរសជាតិយ៉ាងម៉េចដែរបាទទីងគេបីនតាឆ្អិនស្អាតអូទីងគេឆ្អិនស្អាតអញ្ចឹងអានេះឆៅយើងត្រូវយកស្ងោទៀតអូខេអញ្ចឹងដូចបងប្អូនភាគច្រើនក៏បានដឹងហើយថាប្រហុកនឹងច្រាំគឺប្រាក់យារបស់ខ្ញុំគាត់ធ្លាប់ធ្វើហើយជាពិសេសគឺអ្វីដែលអស្ចារ្យគឺបន្លែគឺមួយចានដែរអញ្ចឹងបងប្អូនបាទអញ្ចឹងគឺវាត្រែត្រែអានេះខុសពីមុនហើយពីមុនយើងមិនមែនដាក់ពងទាប្រៃណាថាវិញហ៎ពីមុនយើងប្រើតែប្រហុកសាច់ជ្រូកអីឯងមួយប្រហុកច្រាំមួយសាច់ជ្រូកតែនេះខ្ញុំយើងចង់ដាក់ជាមួយពងទាប្រៃអចង់បដូររសជាតិជាមួយនឹងពងទាប្រៃបាទតើបងប្អូនណាខ្លះធ្លាប់ធ្វើម្ហូបមុខនេះបាទពីព្រោះខ្ញុំហាក់ដូចជាតែយើងរបស់ខ្ញុំដូចលើកទី1មែនទេព្រោះយើងដែរថាអាហ្នឹងថាគេពីអត់ដែរមានពងទាប្រៃយកនៅនេះមានតែគេលក់អាឆ្អិនស្រាប់អូអូខេមានតែគេធ្វើអាឆ្អិនស្រាប់អញ្ចឹងលើកហ្នឹងគឺយើងធ្វើខ្លួនឯងយើងអាចយកមកធ្វើម្ហូបមួយមុខហ្នឹងបានអូខេបាទអញ្ចឹងអត់មានអីទេគឺមានតែបន្លែដូចបងប្អូនថាបងប្អូនបានឃើញស្រាប់ហើយនៅក្នុងកាធុនហ្នឹងបាទគឺមានតែកួនតែសក់ស្បែកក្រោបបាទទ្របអីចឹងទៅបាទហើយចំពោះគ្រឿងដែលយើងយកមកធ្វើប្រហុកវិញហ្នឹងគឺដាក់តែស្អីគេអូនដាក់តែខ្នុរហើយស្ករឬមួយប៊ីចេងអីធម្មតាចឹងទេហ៎ដាក់មានសាច់ជ្រូក3ជាន់ច្រាមមួយប្រហុកហ្នឹងខ្ទឹមសខ្ញុំក្រហមស្ករប៊ីចេងម្សៅស៊ុបខ្នុរដាក់ក៏បានបាច់ក៏បានបើសារប្រហុកយើងវាប្រៃដែរអូអូខេបាទហើយចំណែកឯនេះគឺស្បែកជ្រូកដូចបងប្អូនដឹងហើយគ្រួសារខ្ញុំបាទចូលចិត្តដាក់វាខាងស្ដាងទៅណាបងប្អូនបាទអញ្ចឹងពងទានេះអានេះគឺពងទាអីគេពងមាន់នេះគឺពងមាន់សាបធម្មតាទេបងប្អូនបាទអញ្ចឹងមុនបងហ្នឹងគឺដាក់ពងមាន់សាបធម្មតាចឹងបាទអញ្ចឹងគឺបីគ្រាប់ហើយបងប្អូនដាក់តាមបងប្អូនចូលចិត្តណាយើងឡើងទៅតាមសាច់ឡើងតាមសាច់បងប្អូនបាទអញ្ចឹងប្រាក់យើងខ្ញុំក៏ដាក់4គ្រាប់បាទអូខេបាទហើយដូចបងប្អូនដូចខ្ញុំបាននិយាយមិញអញ្ចឹងគឺស្បែកជ្រូកនេះបងប្អូនចង់ដាក់ក៏បានអត់ក៏បានដែរបាទហើយយើងហាន់វាទូទូទៅបើយើងញ៉ាំបានក៏ញ៉ាំយើងញ៉ាំអត់បានគឺកំដាក់អីបាទបងប្អូនខ្លះក៏ចូលចិត្តបងប្អូនខ្លះក៏មិនចូលចិត្តដែរបាទអូខេអញ្ចឹងបន្ទាប់មកយើងធ្វើការច្បល់វាចូលគ្នាមកបងប្អូនបាទឲ្យវាសប់ណាតែប៉ុណ្្នឹងជាការស្រេចទេតើអូនបន្ទាប់មកយើងនោះហ៎តែចំហុយវាចោលធម្មតាទៅហើយអត់មានថែមគ្រឿងអីទៀតទេហើយអត់ទេអូខេខាងកុំឲ្យតែវាប្រាំងពេកទេបាទហើយខ្ញុំបន្ថែមទឹកបន្តិចដែរខ្ញុំអត់ចង់ឲ្យប្រហុកនេះសាច់ប្រហុកពីរៀងផងទេអូអញ្ចឹងយើងចាំប្រាក់យាយបងខ្ញុំថាបើយើងអត់ចង់ឲ្យសាច់វារៀងរឹងទេគឺយើងចាក់ទឹកយើងចូលមកបន្តិចមកបងប្អូនមកចំហុយវាមកហើយប្រាក់យាយបងខ្ញុំក៏ចូលចិត្តហៅម្ហូបមួយមុខនេះម្ហូបបាយបានបាទតែដៃបានថាម្ហូបបាយបានបាទបងប្អូនមកចំនួនខ្ញុំផ្លិចតាមបាយបងប្អូនមកចំនួនវាគាត់ជិះដឹងហើយឲ្យតែម្ហូបគ្រឿងក្រោះឬមួយក៏ម្ហូបខ្មែរយើងបែបហ្នឹងអញ្ចឹងបងប្អូនបាទប្រហុកផ្អកឬមួយក៏តាមប្រៃត្រីអាំងឬមួយអីអញ្ចឹងបាទគ្រឿងក្រោះស្នាងអត់ដឹងខ្លួនបាទគេថាឆ្ងាញ់ណាស់ក៏យើងឡើងតាមនឹងដែរអូខេនេះអីមកខែអីយើងធ្វើម្ដងខ្ញុំញឹកញាប់ញឹកញាប់ពេកបាទតាមមួយបន្លែនៅស្រុកអាមេរិកបាក់ហោដែរ
អឺតែគួនតែងមកឡើង2ថ្ងៃឡើងចង់ខូចអស់ហើយនឹងទីចង់វាតិចពេកក៏បន្លែវាស្រស់ស្រស់វាចង់ខ្មៅជាប់អរេចេះដល់ខែក្តៅឯងដាំញ៉ាំខ្លួនឯងបាទអូខេអញ្ចឹងតែប៉ុណ្្នឹងឯងបងប្អូនបាទមានថែមគ្រឿងអីទៀតទេហើយយើងដាក់ចំហុយវាទៅជាការស្រាច់ឯងបាទអូខេអូខេអញ្ចឹងអានេះគឺពងទាប្រៃបងប្អូនតែឆៃហើយបងប្អូនមើលទៅដឹងស្រាប់ទេថាពងទាប្រៃគឺអាខាងក្នុងវាហ្នឹងពពោះវាហ្នឹងលឿងអញ្ចឹងបងប្អូនបាទគឺតំណងឯងបងប្អូនបាទអូខេបងប្អូនអរគ្នាបាទអញ្ចឹងប្រហុករបស់យើងនេះគឺយើងចំហុយបានរយៈពេលដូចថា15នាទីហើយអូនហើយហើយយើងអាចយកមកធ្វើការដាក់ពងទាប្រៃរបស់យើងមិញណាបងប្អូនបាទយើងដាក់វាពីលើអញ្ចឹងមកបាទទៅបងប្អូនចាំច្រាមជាមួយនេះក៏បានដែរតែដោយសារខ្ញុំដាក់ប្រហុកហើយបងប្អូនធ្វើគាត់ប្រើតែពងទាប្រៃហ្នឹងហ្មងក៏អត់ប្រើប្រហុកអាហ្នឹងចាំគាត់ដាក់ច្រាមជាមួយសាច់ជ្រូកយើងក៏បានដែរហើយស្រាប់បាទខ្ញុំចំហុយវាប្រហែល20នាទីទៅឲ្យប្រហុកយើងឆ្អិនទៅការស្រាច់អូខេអូខេបងប្អូនទាំងគ្នាឥឡូវនេះគឺប្រហុករបស់យើងគឺឆ្អិនហើយបាទមើលតំណងអត់ណាគឺថាបន្លែមកថាសពេញបបហើយបាទថាសនេះមិនមែនទូចទេណាបងប្អូនបាទបងប្អូនមើលតែដៃខ្ញុំទៅដឹងហើយបាទគឺថាសរបស់យើងហ្នឹងគឺធំណាស់បាទអញ្ចឹងបន្លែប្រឡុករបស់យើងហ្នឹងគឺច្រើនបាទហើយប្រហុករបស់យើងលើកហ្នឹងគឺវាប្លែកខុសពីលោកមុនណាបងប្អូនបាទពីព្រោះលើកហ្នឹងបងប្អូនបានឃើញហើយអានៅខាងលើហ្នឹងគឺជាពងទាប្រៃបងប្អូនបាទតែភ្នាក់ងាររបស់ខ្ញុំគាត់គូសដាក់ហ្នឹងណាអញ្ចឹងបងប្អូនអរគ្នាជួយដាក់បន្ទុកឲ្យភ្នាក់ងាររបស់ខ្ញុំផងបាទតំណងអត់បាទអូខេតោះអញ្ចឹងជួយបងប្អូនអរគ្នាមកពិសាអាហារពេលល្ងាចជាមួយខ្ញុំនិងភ្នាក់ងាររបស់ខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទតោះជិញបងប្អូនអរគ្នាបាទមកញ៉ាំអាហារពេលល្ងាចមួយក្រុមគូសាញ៉ាំបាទថ្ងៃនេះលីអាណាគេសុំចូលរួមហើយពីព្រោះមានប្រហុកបងប្អូនបាទខែមើលប្រហុកខែបន្លែប្រហុកអឺហឺឲ្យតែប្រហុកបន្លែបងប្អូនអើយបាទគឺគាត់ចូលចិត្តណាស់ទៅសក់យកតែគូហ៎អញ្ចឹងដូចខ្ញុំបាននិយាយអញ្ចឹងលើកនេះប្រហុករបស់យើងលើកនេះខុសផ្លៃពីលោកមុនណាបងប្អូនបាទពីព្រោះយើងមានពងទាប្រៃបាទអូសូមអញ្ជើញបងប្អូនហើយថ្ងៃនេះផ្ទះបងប្អូនបានប្រហុកអីដែរខាងនេះខ្ញុំគឺថាប្រហុកមួយចានធំអញ្ចឹងហ្មងបងប្អូនបាទហើយបន្លែមានអីយើងញ៉ាំបាននៅស្រុកនេះបងប្អូនមានអីយើងញ៉ាំបាយយើងដាក់ទៅអត់អីទេនិយាយទៅបន្លែប្រហុកគេញ៉ាំជាមួយអាស្ពៃក៏ឆ្ងាញ់ដែរនេះអូស្ពៃជើងស្ពៃជើងទាបងប្អូនបាទអញ្ចឹងស្ពៃនេះគឺថាស្រួយញ៉ាំឆ្ងាញ់បាទយើងយកអាចយកមកញ៉ាំមួយត្រាប្រហុកយើងបានបាទអត់ខ្វាយណាអូនឯងមិនមកគាត់ថាខ្វាយខ្វាយអ្ហ៎ដល់ហើយយើងបងស្មានថាដាក់ពងទាប្រៃទៅខ្វាយក៏វាប្រៃណាមកពីអូនដាក់អសអីអូដាក់អសទេអញ្ចឹងយកតាលើងទេពងទាប្រៃហ្នឹងបងប្អូនបាទព្រោះជាតិសម្មងបងប្អូនបាទហឹមញ៉ាំអត់វាណាអញ
ហ្នឹងហ្នឹងចឹងមហូបមួយមុខនេះសម្រាប់ដល់បងប្អូនដែលរស់នៅស្រុកគេក៏ប្រកាសជាដឹងថាគឺថាបន្លែយើងរឿងបាក់បន្តិចទិញវាអាចដូចយើងនៅស្រុកខ្មែរយើងអាចទិញអានេះបន្តិចបានទេអញ្ចឹងនៅស្រុកគេគឺគេដាក់លក់កញ្ចប់នៅខាងបែកពួកខ្ញុំនៅបងប្អូនណាគេលក់កញ្ចប់មកហ្មងណាបើទ្របយើងអាចគេអាចរើសរើសដែរហើយអូនធាប់គេឲ្យរើសតែបើតាគួនបើត្រៃគួបើអីស្បៃក្តោបអីគេលក់មកទាំងមួយទាំងមួយបងរបស់គេដាក់មកណាបើត្រៃគួតាមស្តុកគេឲ្យយើងចោកបាច់ទេយើងអាចយកតិចយកច្រើនបានតែបើស្តុកខ្លាំងវិញគេអត់ទេគេដាក់មកទាំងនេះហ្មងខ្ញុំមិនដឹងថាតើនៅរដ្ឋខាងបងប្អូននៅហ្នឹងគឺដូចបន្លែយើងអាចរើសបានអត់ទេឬមួយក៏ដាក់លក់ស្បោងដូចគ្នាអញ្ចឹងហ្នឹងចា៎នេះដល់បងប្រៃប្រហុកកូនចាកូនស្រីខ្ញុំមួយនឹងរៀងកាប់ទេបងប្អូនអើយបាទៀងហើមកហូបបន្តិចបើថាលីអាណាវាអាណាបានត្រូវចឹកទេហ្មងប្រហុកបងប្អូនបាទប្រហុកនំបញ្ចុកឬមួយក៏បុកល្ហុងអីណាបងប្អូននំបញ្ចុកស្រីបងនេះជានីសាចូលចិត្តនំបញ្ចុកស្លខ្មែរស្លករីអីហ្នឹងគឺថាគាត់ចូលចិត្តមែនតើចង់ញ៉ាំ2ថ្ងៃជាប់គ្នាមួយថ្ងៃ3ដងក៏ញ៉ាំបានដែរស្លនំបញ្ចុកប្រទាវហ្នឹងគឺថាគាត់ដែរនិយាយដឹងមកបងប្អូនបងប្អូនដឹងប្រហុកនេះណាលីណាស្បអាដាឌីយកទៅ school ហើយលីណាចាំបានប្រហុកដាក់មួយបាយយកទៅ school តែពួកខ្ញុំមកខ្ញុំដាក់ឲ្យបងប្អូនបាទមកពីខ្លាចអាកាសរត់ខ្លាចបើកទៅគ្រូអីខ្ញុំក្លិនពេញថ្នាក់រៀនណាបងប្អូនបាទលីតែដល់ប្រឡំឡើងអញ្ចឹងខ្ញុំចាំបានថាកូនដាក់បាយដាក់ញ៉ាំអីយកទៅ school ឬមួយអញ្ចឹងហ៎តែមិនដឹងមកថាអត់ទេយកបាយប្រហុកអត់ឲ្យចង់ខឹងទេអត់ឲ្យចង់ខឹងបងប្អូនបាទឥឡូវគេដឹងហើយគឺខាងយកទៅសាលាទៀតបានទេតែគួរណាបងប្អូនតែសុខផ្នែកយើងបានទទួលជួបទឹកអីនោះឲ្យឆ្ងាញ់បងប្អូនអើយនៅលើមកដាក់ខ្លួនមានរួមហ្នឹងណាអត់គេដាំមកដុះឬមួយក៏វាយ៉ាងម៉េចចុះបងប្អូននៅរកខាងបងប្អូនមានតពួនជួបទឹកអីបើនៅខាងខ្ញុំមានមកដាក់ឃើញអាតពួននាងធំធំពណ៌អីអូនពណ៌ខ្លួនផ្នែកយើងហ្នឹងខ្វាយយើងក៏ហមហ្នឹងបងប្អូនផ្លាច់ទេយីរួមទៅនៅស្រុកគេខ្វះកន្លែងច្រើនណាបងប្អូនមកខ្វាយគេទេអូនតពីយតពីយអីយ៉ាខ្ញុំទៅចិត្តកឆែតប្រហុកអីចេះអូយកឆែតដល់បងប្អូនណាឆ្ងាញ់ណាកឆែតយើងទៅពីខ្វះគេមានលក់តាមណែអនឡាញមានតែប្រហែលទី3តោងឡើងថ្លៃហើយសំខាន់វាចាស់របស់កម្រចឹងហ្នឹងបងប្អូនណាសំខាន់វាចាស់ម៉ាក់ណាក៏ឆ្ងាញ់បងប្អូនណាបងលើនោះណែរស្របបានល្អអ្ហ៎គួយអោះជុំកាំងទៅគ្រាប់វាកម្លៅខ្លាំងណាបងប្អូនអត់ទេសអើអកុនទេអកុនមក
ូបងតំសាក់ពងទាប្រៃហ្នឹងហ៎អូវារៀងអត់សូវប្រៃវារៀងសែបហ៎អូមកពីពងទាប្រៃនេះខ្ញុំកូនលើកទី1ដែរតែពេលយើងរបស់ខ្ញុំគាត់ធ្វើពងទាប្រៃហ្នឹងខ្ញុំអត់បានខកប្រហែលទេបាទខ្ញុំរវល់ដែរទាំងឆ្លក់ឆ្លក់ប្រហែលហ្មងណាបងប្អូនវាសាបវាអត់ទៅប្រៃយើងយ៉ាវាអត់ទៅប្រៃយើងយីតពងទាប្រៃមានវិធីខុសៗគ្នាច្រើនណាយ៉ាងនេះក៏យ៉ាងយ៉ាង4ចុះយ៉ាបានញ៉ាំបន្លែខ្លះហើយតែពួរតសោះអញ្ចឹងបងប្អូនណាស់គ្នាមកហូបមកមុខហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទអត់មានអីថាប្លែកឬមកហូបច្រើនទៅបង្ហាញបងប្អូនទេបាទអញ្ចឹងយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលោកបងប្អូនតែប៉ុណ្ណឹងហ្នឹងបាទជម្រាបលាជួបគ្នាវីដេអូក្រោយតើទៀតសូមអរគុណបាយបាយអឺម៉ាមី